រៀនទទួលយកការពិតទើបមិនសូវកើតទុក្ខខ្លាំងទម្លាប់នឹកគិតរឿងណាដែលនាំឲ្យរីករាយចិត្តកុំនិយាយដើមគេអីគេដឹងគេស្អប់ហើយមានបាបទៀតប្រឹងសាងល្អឲ្យហើយកុំចាំថ្ងៃស្អែកខឹងតែកុំគុំអីរៀនភ្លេចខ្លះទៅបានសុខជាងបើខឹងកុំគុំរៀនភ្លេចខ្លះទើបមិនសូវមានទុក្ខតម្រូវចិត្តមនុស្សគ្រប់គ្នាមិនបានទេគិតថាល្អធ្វើទៅកុំសូន្យសាញពេកគិតធូរខ្លះទៅល្អិតពេកទៅមុខមិនរួចទេកុំនិយាយដើមគេអីបាបហើយគេស្អប់ទៀតកុំប៉ិនសុំពេកនាំឲ្យបែកមិត្តកុំស្មុគស្មាញពេករឿងណាត្រូវកើតខាត់ក៏មិនបានដែរលំបាកចិត្តពេកទៅដោះអីមិនចេញដដែលដោះបានប៉ុណ្ណាយកប៉ុណ្ណឹងទៅកុំចង់ឲ្យតែគេយល់ពីអ្នកត្រូវចេះយល់ពីគេខ្លះផងពូកែប៉ុណ្ណាក៏មិនត្រូវធ្វេសប្រហែសដែរមានស្រឡាញ់មានស្អប់មានជួបមានព្រាត់ជារឿងធម្មតាច្រណែនគេមិនបានអ្វីមកអ្នកទេបានត្រឹមតែក្តៅក្រហាយនិយាយច្រើនតែឥតប្រយោជន៍នៅស្ងៀមប្រសើរជាងហួងហែងច្រើនមានទុក្ខច្រើនសម្រាប់កំហឹងបានទើបរស់នៅបានសុខអ្នកចេះកែខ្លួនចាត់ទុកជាបណ្ឌិតឈ្នះខ្លួនឯងប្រសើរជាងឈ្នះមនុស្សរាប់ពាន់នាក់ស្ដាប់ធម៌នាំឲ្យកើតបញ្ញាជួយដោះស្រាយបញ្ហាជីវិតសាងល្អឲ្យហើយកុំចាំថ្ងៃស្អែកខឹងច្រើនជីវិតក្តៅក្រហាយច្រើនស្លាប់ទៅយកអ្វីមិនបានទេរៀនធ្វើទានខ្លះទៅមនុស្សខឹងច្រើនជាមនុស្សល្ងង់ព្រោះចូលចិត្តដុតខ្លួនឯងស្រឡាញ់ខ្លាំងពេលព្រាត់ទុក្ខក៏ខ្លាំងដែរធ្វើជាមនុស្សទឹកកុំធ្វើជាមនុស្សភ្លើងកុំសន្សំរឿងក្តៅក្រហាយពេកខួរក្បាលអ្នកមិនមែនជាធុងសម្រាមទេ
កុំផ្ញើសេចក្តីសុខលើរបស់ខាងក្រៅទាំងស្រុងពេកប្រយ័ត្នខកចិត្តសាទរពេលគេបានជោគជ័យអ្នកបានបុណ្យផងបានមិត្តភាពផងនរណាក៏មានកំហុសដែរហើយការចាប់កំហុសអ្នកដទៃមិនមែនជាការងារចាំបាច់របស់អ្នកទេគ្មានអ្នកណាបានជោគជ័យដោយខ្វះការតស៊ូឡើយទឹកចិត្តមេត្តាធ្វើឲ្យចិត្តអ្នកត្រជាក់មុនគេរំលឹករឿងនាំឲ្យអ្នករីករាយចិត្តរឿងណាអត់ប្រយោជន៍បោះចោលខ្លះទៅឈឺកាយព្រោះកម្មចាស់ឈឺចិត្តព្រោះមិនចេះអប់រំឲ្យបានល្អបើគេខឹងគេដុតខ្លួនគេហើយបើអ្នកខឹងគេវិញអ្នកក៏ដុតខ្លួនឯងដែរមនុស្សមិនល្អគ្រប់10ទេរៀនមើលចំណុចល្អគេឲ្យបានច្រើនពេលនិយាយស្ដីឲ្យគិតក្រែងចិត្តគេខ្លះផងកុំច្រណែនគេអីគ្មានបានអីផងបានតែក្តៅក្រហាយឥតប្រយោជន៍កុំអុចអាលឲ្យគេឆ្លោះគ្នាបាបណាស់ហើយមានកម្មពៀទៀតជីវិតអ្នកថ្លៃណាស់កុំចំណាយពេលនិយាយដើមគេពេកអត់ប្រយោជន៍ហើយបាបទៀតចង់បានមុខមាត់ហួសហេតុពេកនាំឲ្យគេស្អប់ហើយដឹកនាំគេមិនកើតទេស្រឡាញ់កូនប្រពន្ធកុំភ្លេចឪពុកម្ដាយអ្នកគ្មានអ្នកណាចេះតែធ្វើតាមចិត្តយើងគ្រប់ពេលទេរៀនអត់ធន់ខ្លះទៅបើខុសសុំទោសគេទៅឆាប់ចប់រឿងកុំទើសច្រើនពេកពិបាកតែខ្លួនឯងខឹងច្រើនឆ្លោះច្រើនចម្រើនទុក្ខបើគិតទៅចេញមាសចេញប្រាក់ចាំគិតឲ្យច្រើនកុំចូលចិត្តរមាស់មាត់និយាយដើមគេពេកបាបហើយមានកម្មពៀទៀតកាប់ប្រឡាយទើបទឹកវាហូរប្រឹងសាងទើបសំណាងកើតកុំចូលចិត្តជន់ជើងគេឯងក្រែងឈរជើងមិនបានយូរបើសរសើរឲ្យគេឮគ្រប់គ្នាបើបន្ទោសរកកន្លែងណាស្ងាត់បើដាស់តឿនគេត្រូវមើលពេលតាំងចិត្តអីល្អហើយនិយាយឲ្យពីរោះស្ដាប់ផងបើអ្នកចង់សុខត្រូវទម្លាប់គិតរឿងល្អនិយាយរឿងល្អរំលឹករឿងល្អសេពគប់មនុស្សល្អ
រៀនលើកលែងទោសមើលមនុស្សត្រង់ចំណុចល្អមានមេត្តាកុំចំណែនគេកុំខឹងកុំគុំកុំស្មុគស្មាញពេកកុំស្ដាយក្រោយកុំបារម្ភពេកកុំហួងហែងពេកកុំលោភលន់ពេកកុំប្រកាន់ខ្លួនពេកកុំសូវមើលរឿងក្តៅក្រហាយកុំមើលទោសគេពេកបើឃើញគេធ្វើបានល្អកុំកំណាញ់ពាក្យលើកទឹកចិត្តកុំភ័យពេកអីភ័យពេកទៅបានតែកើតទុក្ខគ្មានដោះអីចេញផងចង់ឲ្យគេគោរពត្រូវចេះគោរពគេមុនកុំសូវនិយាយរឿងមួម៉ៅពេកខាតពេលផងខូចចិត្តផងហើយបាបទៀតកុំយកកំហឹងជាម្ចាស់ត្រូវធ្វើជាម្ចាស់កំហឹងវិញកុំហូបច្រើនពេកនាំឲ្យឈឺច្រើនខ្ជិលដូចជ្រូកអាយុខ្លីឆាប់ស្លាប់បើមានរឿង100ឲ្យអ្នកយំអ្នកមានហេតុផល1000សម្រាប់ញញឹមរួចបន្តដំណើរទៅមុខទៀតមានជួបមានព្រាត់ជារឿងធម្មតាកុំកើតទុក្ខពេកកុំរវើរវាយច្រើនពេកគិតមួយណាឲ្យប្រកបជាមួយនឹងទើបមិនសូវស្មុគស្មាញពេលម៉ែឪស្លាប់មិនមែនទាល់តែយំទើបឈ្មោះថាស្រឡាញ់ម៉ែឪទេយកឈ្នះកំហឹងក្នុងចិត្តអ្នកប្រសើរជាងឈ្នះគេដោយកំហឹងរៀនសប្បាយចិត្តនឹងអ្វីដែលអ្នកមានអ្នកនឹងមិនសូវកើតទុក្ខពេកទេជីវិតតែមានបញ្ហាគ្មានអ្នកណាជៀសផុតទេធ្វើទានជួយសង្គ្រោះអ្នកដទៃបានបុណ្យផងបានការស្រឡាញ់រាប់អានផងដាំពូជជាអ្នកមានទ្រព្យសម្បត្តិច្រើនផងទម្លាប់ចិត្តឲ្យគិតរឿងល្អល្អរឿងត្រូវជីវិតមិនសូវមានទុក្ខទេផ្ទះជាជំរកកាយគុណធម៌ទាំងឡាយជាជំរកចិត្តគ្មានអ្នកណាជៀសផុតពីការនិន្ទាទេសូម្បីតែព្រះពុទ្ធកុំសូវយកពាក្យគេមកបំផ្លាញសេចក្តីសុខក្នុងចិត្តអ្នកឡើយគុណធម៌នាំមកនៅភាពត្រជាក់ត្រជុំសម្រាប់ខ្លួនអ្នកនិងអ្នកជុំវិញខ្លួនកុំមួម៉ៅនឹងរឿងដែលអ្នកធ្វើមិនកើតអីប្រឹងធ្វើរឿងណាដែលអ្នកអាចធ្វើបានរោគទ្រព្យរោគវិជ្ជាកុំភ្លេចរោគមេរៀនអប់រំចិត្តផងទើបរស់នៅបានសុខ
កុំយកមុខយកមាត់តែម្នាក់ឯងចែកគេខ្លះទៅទើបធ្វើការជាមួយគ្នាបានយូរកុំទម្លាប់បន្តបង្អាប់គេហើយលើកសរសើរខ្លួនឯងគេមិនចូលចិត្តទេរាប់អានមិត្តភក្តិត្រូវតែហ៊ានលះបង់ខ្លះទើបរាប់អានបានយូរបើប្រាថ្នាសេចក្តីសុខដល់ខ្លួនឯងសូមកុំផ្ដល់សេចក្តីក្តៅក្រហាយដល់អ្នកដទៃព្រោះកម្មនឹងរត់មករកម្ចាស់វិញមិនខានមានជួបមានព្រាត់មានសុខមានទុក្ខជារឿងធម្មតារៀនទទួលយកទាំងពីរទៅដល់ណាក៏ជួបដែរកុំកំណាញ់ពាក្យលើកទឹកចិត្តពេលគេធ្វើបានល្អអ្នកបានបុណ្យផងបានមិត្តភាពផងបានជួយពង្រីកអំពើល្អផងខឹងហើយគុំគួនចងពៀគ្នានាំឲ្យកើតទុក្ខក្តៅក្រហាយវែងឆ្ងាយកំណើតវិលវល់កើតមកជាសត្រូវនឹងគ្នាបើខឹងឲ្យឆាប់បាត់កុំចងពៀគ្នាបំណងប្រាថ្នាមិនចេះតែបានសម្រេចគ្រប់ពេលទេហេតុមិនគ្រប់មិនបានសម្រេចឡើយរៀនទទួលស្គាល់ការពិតទើបមិនសូវមានទុក្ខកុំមានអ្នកពេកកុំពូកែតែឯងពេកកុំចេះគ្រប់រឿងពេកកុំអួតពេកស្ងាត់ខ្លះស្ដាប់គេខ្លះក៏ល្អដែរនិយាយច្រើនតែអត់ប្រយោជន៍យូរយូរទៅអស់តម្លៃខ្លួនឯងពាក្យពិតពាក្យមានប្រយោជន៍មើលកាលសិនសឹមនិយាយមេរៀនអាចថាមានពេលខ្លះអ្នកគិតមិនបានគ្រប់ជ្រុងជ្រោយហើយក៏និយាយជ្រុលជ្រោះឬសម្រេចចិត្តខុសដែលនាំឲ្យខូចខាតប្រយោជន៍ឬបាត់បង់ទ្រព្យធនជាដើមសូមកុំស្ដីបន្ទោសខ្លួនឯងច្រើនពេកអីដំណើរជីវិតតែងមានខុសខ្លះអីចឹងឯងគ្មានអ្នកណាម្នាក់បានល្អ 100% ទេអាយុនៅក្មេងចិត្តគំនិតក៏នៅក្មេងខ្ចីធ្វើឲ្យអ្នកឆាប់ឆេវឆាវហើយគិតខ្លីវាជាដំណើរធម្មតានៃការវិវត្តផ្នែកខួរក្បាលនិងចិត្តគំនិតបើខុសឆ្គងសូមការអនុគ្រោះលើកលែងពីគេទៅកុំខ្មាស់អៀនអីរួចហើយងើបឡើងបន្តដំណើរទៅមុខទៀតផ្ដល់ឱកាសឲ្យខ្លួនឯងជាលើកទី2ក្មេងធ្លាប់ដួលរាប់សិបដងតម្រាំចេះដើរចាត់ទុកកំហុសខុសឆ្គងនិងបរាជ័យទាំងនោះថាជាមេរៀនជាបទពិសោធន៍សម្រាប់ការសម្រេចចិត្តឲ្យបានត្រឹមត្រូវនៅថ្ងៃក្រោយរឿងមិនល្អធ្វើឲ្យអ្នកឈឺចាប់តែវាជួយអ្នកឲ្យមើលឃើញបញ្ហាបានច្បាស់ជាងមុនស្គាល់មនុស្សបានប្រកបជាងមុនអង្គុលីមៀលផុងខ្លួនធ្វើខុសដើរសម្លាប់មនុស្សរាប់រយរាប់ពាន់នាក់
តែចុងក្រោយបានតាំងចិត្តកែខ្លួនបួសជាបព្វជិតហើយបានត្រាស់ជាព្រះអរហន្តបានជាសាវកដ៏ឆ្នើមរបស់ព្រះពុទ្ធជាម្ចាស់ទៀតផងអ្នកបានធ្វើកំហុសពីមុនមកហើយចេះកែប្រែខ្លួនព្រះពុទ្ធជាម្ចាស់ទ្រង់សរសើរថាជាបណ្ឌិតជីវិតបានភ្លឺត្រចះត្រចង់ឧបមាដូចជាព្រះច័ន្ទបានចេញផុតពីពពកដូច្នោះឯងនៅសល់បើអ្នកបាត់បង់អ្វីគ្រប់យ៉ាងហោចណាស់អ្នកនៅសល់ជីវិតនៅមានថ្ងៃនេះនិងថ្ងៃស្អែកសម្រាប់រស់បន្តថ្ងៃបានលិចបាត់ទៅហើយអតីតកាលបានកន្លងហួសទៅហើយអនុញ្ញាតឲ្យវាទៅចុះព្រោះបើអ្នកមិនព្រមក៏វាបានរលត់បាត់ទៅហើយរៀនទទួលស្គាល់ការពិតកំណត់ដឹងថាសង្ខារទាំងឡាយតែងប្រែប្រួលមិនទៀងទាត់ទេអារម្មណ៍ជាអតីតគ្រាន់តែជាស្រមោលវាបានរលត់បាត់ទៅហើយអ្វីដែលអ្នកមានក្នុងដៃគឺពេលវេលានៅបច្ចុប្បន្ននេះការសម្រេចចិត្តពេលនេះអាចជួយកំណត់ជោគវាសនាអ្នកនៅថ្ងៃបន្ទាប់បានយកអ្វីដែលអ្នកមានសេសសល់ធ្វើជាមូលដ្ឋានសម្រាប់ដំណើរទៅមុខនាងបដាចាជួបទុកច្រើនឥតគណនាម្ដាយឪពុកបងប្អូនស្វាមីនិងកូនទាំងពីរជាទីស្រឡាញ់បានស្លាប់ទាំងអស់តែនាងនៅអាចងើបឈរហើយបន្តដំណើរទៅមុខទៀតរហូតបានត្រាស់ជាព្រះអរហន្តីជាសាវិកាដ៏ឆ្នើមរបស់ព្រះពុទ្ធជាម្ចាស់អ្នកប្រហែលជាមិនកំសត់ដូចនាងបដាចាទេអ្នកពិតជាអាចងើបមុខឡើងហើយសាងអនាគតថ្មីក្នុងផ្លូវត្រូវផ្លូវបុណ្យកុសលជីវិតអ្នកនឹងបានភ្លឺថ្លាបើអ្នកសម្រេចចិត្តចាប់ផ្ដើមធ្វើល្អពីថ្ងៃនេះតទៅបាបចាស់បុណ្យថ្មីតាមច្បាប់កម្មផលយើងម្នាក់សុទ្ធតែធ្លាប់បានសាងបាបកម្មខ្លះពីអតីតជាតិមកកាលណាដល់ពេលដែលសមគួរបាបចាស់នឹងឲ្យផលអ្នកក៏ជួបរឿងមិនល្អជួបប្រទះនៅបញ្ហាឬមុខរបរត្រូវខាតបង់ទៅកម្មព
ប្រៀបបានដូចជាស្រមោលអន្ទូលតាមប្រាណតែងជាប់តាមបុគ្គលអ្នកប្រព្រឹត្តនោះទៅក្នុងជាតិកំណើតតទៅទោះបីខំរត់ទៅណាក៏មិនអាចរត់ផុតពីកម្លាំងកម្មដែរសូម្បីតែព្រះពុទ្ធក៏មានបាបតាមឲ្យផលដែរអ្នកធ្លាប់បៀតបៀនជីវិតគេពីអតីតជាតិមកកើតមកក្នុងជាតិនេះក៏សម្បូរជំងឺហើយអាយុមិនវែងទេអ្នកធ្លាប់កឹបកេងទ្រព្យគេនាំឲ្យរកស៊ីមិនឡើងឬខាតលងចុងឬត្រូវបាត់បង់ភ្លើងឆេះទឹកលិចទៅចំណែកអ្នកដែលចូលចិត្តច្រណែននិន្ទាអ្នកដទៃកើតមកជាតិណាច្រើនមានគេស្អប់ទៅណាមកណាខ្សត់មិត្តសម្បូរសត្រូវរីឯអ្នកចូលចិត្តខឹងមួម៉ៅច្រើនកើតមកមានរូបមិនស្អាតមុខមិនស្រស់ដូចគេតែគួរចងចាំថារឿងមិនល្អជាផលនៃបាបចាស់រីឯភាពមួម៉ៅក្តៅក្រហាយជាបាបថ្មីដែលធ្វើឲ្យរឿងកាន់តែអាក្រក់ឡើងផលកម្មចាស់គ្មានអ្នកណារត់គេចបានទេតែអ្នកអាចសាងកម្មថ្មីកម្មល្អដែលនាំឲ្យជីវិតបានប្រសើរឡើងវិញជោគវាសនាជីវិតអ្នកមិនពឹងផ្អែកទាំងស្រុងទៅលើកម្មចាស់ទេតែកម្មថ្មីកម្មបច្ចុប្បន្នមានឥទ្ធិពលខ្លាំងលើខ្សែជីវិតអ្នកបើអ្នកជួបរឿងមិនល្អចាត់ទុកថាជាផលនៃកម្មចាស់ទៅចុះខំប្រឹងដោះស្រាយហើយបើដោះហើយងើបឡើងដើរទៅមុខទៀតសូមកុំស្ពាយផលកម្មចាស់នោះតាមខ្លួនយូរពេកធ្ងន់ណាស់បើវាឲ្យផលម្ដងហើយឲ្យវាកន្លងផុតទៅបើអ្នកមួម៉ៅនឹងវានឹងឧស្សាហ៍មករកអ្នកវិញមិនខានបុណ្យមានទ្រព្យនៅបើបុណ្យអ្នកនៅមានរួមផ្សំជាមួយការប្រុងប្រយ័ត្នផងទ្រព្យអ្នកមិនងាយបាត់បង់ទៅណាទេតែពេលណាអ្នកអស់បុណ្យហើយអ្នកមានសេះសល់បាបពីមុនមកផងទ្រព្យឃើញនៅនឹងភ្នែកក៏យកមិនបានឬត្រូវបាត់បង់ខូចខាតទៅវិញបាបកម្មនាំឲ្យរកស៊ីមិនឡើងឬខាតចុងខាតដើមមានដូចជាកឹបកេងទ្រព្យគេជំពាក់លុយគេមិនសងសន្យាថាឲ្យហើយបែរជាមិនឲ្យវិញសន្យាថាឲ្យច្រើនតែបែរជាឲ្យតិចវិញកំណាញ់ស្វិតមិនចិញ្ចឹមមេដាបេដាជាដើមសេចក្តីលោភធ្វើឲ្យមនុស្សចង់បានទ្រព្យគេមកជារបស់ខ្លួនទ្រព្យនោះអាចបានមកមែនតែជាទ្រព្យក្តៅក្រហាយជាទ្រព្យមានពៀបាបកម្មនោះនឹងតាមលងបន្លាចបុគ្គលនោះ
រហូតដល់ថ្ងៃស្លាប់ហើយនឹងត្រូវរងទុក្ខវែងឆ្ងាយក្នុងកំណើតតទៅមុខទៀតម្យ៉ាងទៀតសេចក្តីកំណាញ់ធ្វើឲ្យមនុស្សមិនហ៊ានធ្វើទានទេពេលខ្លះមិនទាំងហ៊ានចិញ្ចឹមម៉ែឪឯងក៏មានសេចក្តីកំណាញ់មកខ្សឹបប្រាប់យើងថាបើធ្វើទៅក្រែងអស់តែបើតាមពិតទៅនៅដំណាក់កាលចុងក្រោយយើងគ្រប់គ្នាត្រូវទៅខ្លួនទៅទេគ្មានយកអ្វីទៅតាមខ្លួនបានបន្តិចសោះឡើយបើមិនបានធ្វើបុណ្យទេទ្រព្យនោះគេចែកគ្នាអស់គ្មានបានជាប្រយោជន៍សម្រាប់ខ្លួនយើងទៅកាន់បរលោកឡើយមានតែបុណ្យដែលខ្លួនយើងសន្សំរឿយទេទើបបានជាទីពឹងទៅក្នុងលោកខាងមុខបាននិយាយនេះមិនមែនមានន័យថាឲ្យឈប់រកស៊ីធ្វើតែទានឲ្យអស់ទៅនោះទេតែគួរបែងចែកសម្រាប់សេចក្តីសុខបច្ចុប្បន្នផងសន្សំបុណ្យបានជាទីពឹងទៅក្នុងបរលោកនេះផងព្រោះដំណើរកើតស្លាប់គឺត្រូវធ្វើដំណើរតែម្នាក់ឯងគ្មានអ្នកណាមកគំដរអ្នកទេរីឯបុណ្យដែលនាំឲ្យអ្នកចម្រើនដោយទ្រព្យសម្បត្តិរកស៊ីធូរគឺការចេះធ្វើទានសង្គ្រោះដល់អ្នកលំបាកដែលលោកហៅថាសង្ឃហទាននិងការចិញ្ចឹមមេត្តាបិតាទំនុកបម្រុងអ្នកមានសិលជាដើមដែលលោកហៅថាបូជាទានបុគ្គលដែលមានចិត្តសប្បុរសមានចិត្តមេត្តាមិនកំណាញ់មិនគិតតែខ្លួនឯងរមែងទទួលបានសេចក្តីស្រឡាញ់សេចក្តីសុខតាំងពីបច្ចុប្បន្នរហូតបរលោកនេះកុសលថ្នាក់ទានមើលពីខាងក្រៅហាក់ដូចជាអស់ទ្រព្យពីខ្លួនតែវាមានឧបមាដូចជាការព្រុះស្រូវក្នុងស្រែអ្នកអស់ស្រូវពូជពីល្អីមែនតែចុងក្រោយអ្នកទទួលបានផលច្រើនបុគ្គលដែលបានធ្វើទានទុកហើយកើតជាតិណាតែងកើតក្នុងត្រកូលមានទ្រព្យសម្បត្តិបើរកទទួលទានក៏រកបានដោយងាយហើយមិនងាយបាត់បង់ទ្រព្យសម្បត្តិទៅណាទេពាក្យសម្ដីរបស់អ្នកដទៃឬក៏ពាក្យគេ comment នៅលើ Facebook គឺក៏ប្រព័ន្ធសង្គមរបស់យើងនឹងវាខ្លះវាប៉ះពាល់ដល់ផ្លូវចិត្តយើងខ្លាំងណាស់បើយើងមិនចេះគិតបើយើងមិនប្រឡែងវាចេញណាយើងកើតទុកដោយសារពាក្យសម្ដីគេនឹងខ្លាំងណាស់ពីព្រោះអ្នកដែលមានសប្បាយចិត្តនឹងយើងនឹងគេចេះតែចំណុចមិនល្អចំណុចខ្សោយក៏មកឲ្យគេមកម្លឹកមកលើកឲ្យយើងក្តៅតាមគេចង់អានឹងយើងចាញ់គេហើយតែយើងមួម៉ៅខឹងទៅយើងចាញ់គេយើងចូលតាក់គេហើយបើយើងប្រើប្រាស់ប្រព័ន្ធសង្គមហ្នឹងក៏ប្រយ័ត្នប្រយែងកុំលក់ខ្លួនឲ្យវាទាំងស្រុងពេកកុំផ្ញើសុខផ្ញើទុកនឹងនៅលើគេ like គេ comment គេ share នឹងពេកហើយបើចូលប្រើវាត្រូវតែកំណត់ដឹងហ្មងថា platform ហ្នឹង
ទីតាំងហ្នឹងគឺជាទីតាំងមនុស្សគេបញ្ចេញមតិតាមគំនិតយោបល់អ្នកខ្លះគ្មានគិតពីផ្លូវចិត្តផ្លូវភ្នែកអ្នកដទៃទេគឺនិយាយធ្វើម៉េចឲ្យតែរួចពីមាត់មិនគិតពីផលប៉ះពាល់អីទេអានឹងត្រូវទទួលអញ្ចឹងវាមានមនុស្សអញ្ចឹងហើយយូរទៅវាតបាតណាបាតណីទៅអញ្ចឹងក៏គុំដូចថាលក់ខ្លួនឲ្យនឹងគេ comment ល្អក៏សប្បាយគេ comment ខុសអីឬក៏មិនត្រូវចិត្តនឹងមួម៉ៅក្តៅក្រហាយទៅវាកើតទុកយើងហើយយើងទៅណាមិនរួចទេវិលនៅតែប៉ុណ្ណឹងក៏គួរតែកុំបដោយពេលវេលាហួសហេតុពេកនៅក្នុងប្រព័ន្ធសង្គមនោះពីព្រោះវាធ្វើឲ្យបាត់បង់ការងារជាក់ស្ដែងក្នុងជីវិតការរៀនសូត្រការធ្វើការងារបំពេញភារកិច្ចអីផ្សេងហ្នឹងវាធ្វើឲ្យយើងវល់ហើយតើមានឧបេក្ខាចិត្តចឹងណាល្អក៏ទទួលបានមិនល្អក៏អានឹងធ្វើម៉េចយើងផ្គាប់ចិត្តមនុស្សមកមើលអ្នកហ្នឹងមិនត្រូវទេគេមិនពេញចិត្តយើងខំគេមិនបានអាហ្នឹងយើងឲ្យគេទៅតាមផ្លូវគេទៅហើយយើងបង្ហើអីក៏ក្នុងនាមការចែកម្លែកព័ត៌មានល្អការអប់រំល្អទៅមិនមែនគ្រាន់តែដើម្បីឲ្យគេសរសើរដើម្បីគ្រាន់តែបង្អួតបង្អក្នុងទេតាមការស្រាវជ្រាវអ្នកដែលប្រើច្រើនពេកនឹងវានាំឲ្យមានវិបត្តិផ្លូវចិត្តទៅវិញទេកើតជាជំងឺ stress ជំងឺឈឺក្បាលចុករយមួម៉ៅហើយយើងអត់មានភ្នែកមើលទៅណាផងជាប់នឹងកញ្ចក់ទូរស័ព្ទនឹងរហូតទៅខូចខួរក្បាលមិនមែនតែខូចតែក្មេងកើត autism ក្មេងយើងមនុស្សធំហ្នឹងក៏មានវិបត្តិដែរមួយថាយើងបួកនឹងអានឹងចំណាយពេលច្រើនពេកទី2វាអាចឆ្លងមេរោគពីប្រព័ន្ធសង្គមនឹងឆ្លងនឹងចង់និយាយថាមានរឿងមិនល្អច្រើនពេកអានេះកាប់អានោះជេរអានោះអីស្អីចឹងទៅយើងវាទទួលព័ត៌មាន negative អវិជ្ជមាននឹងច្រើនយើងនេះវាអ្នកឆ្លងមេរោគដូចសម្រាមអញ្ចឹងវាចូលផ្ទះយើងចូលកន្លែងរស់នៅយើងឆ្លងមេរោគពីសម្រាមហើយនឹងមួយចំណុចទៀតយើងទាស់ចិត្តយើងឃើញអ្នកនឹងមិនចូលចិត្តជាងហើយវាចេះតែប្រហោះមកវាកើតជារឿងទឹះតោមនោះហ្នឹងពី3ចំណុចហ្នឹងឯងដែលជាកត្តានាំឲ្យមានវិបត្តិកើតទៅជា stress កើតទៅជា depression ដោយការប្រើប្រាស់ច្រើនពេកហ្នឹងឯងជាងតើមានម៉ោងមានពេលកាត់បន្ថយ app ណាដែលមិនចាំបាច់លុបចេញទៅ notification ហ្នឹងយើង turn off ទៅសម្រាប់ការងារដែលគ្មានចាំបាច់ណាleave ទៅ group ណាដែលមិនបានការតូងតាំងវាធ្វើឲ្យរំខានផ្លូវចិត្តយើងណាការងារដែលចាំបាច់ជាក្រុមហ៊ុន group family អីអាហ្នឹងយើងរក្សាទុកចឹងទៅប៉ុន្តែត្រូវកំណត់ខ្លួនឯងបើមិនចឹងឯងលងខ្លួនយូរទៅមានបញ្ហាផ្លូវចិត្តខ្លួនឯងលែងប្រព័ន្ធសង្គម social media វាលែងជួយយើងវាទៅជាមករំខានយើងឲ្យយើងបាត់បង់ពេលវេលាសម្រាប់ខ្លួនឯងបាត់បង់ពេលវេលាសម្រាប់គ្រួសារហើយមានប៉ះពាល់ដល់ផ្លូវចិត្តទៀតផងអញ្ចឹងយើងកុំផ្ញើសុខទុក្ខនៅលើពាក្យសម្ដីគេហើយបើចូលទៅក្នុងប្រព័ន្ធហ្នឹងត្រូវកំណត់ដឹងថាមនុស្សវាអញ្ចឹងវាមានអ្នកស្របមានអ្នកប្រឆាំងអញ្ចឹងហើយបើយើងមិនចង់ទេកុំសូវយកចិត្តទុកដាក់ជាមួយពាក្យពេចន៍របស់អ្នកដទៃអីវានាំតែកើតទុកខ្លួនយើងឯងហើយក៏សូវប្រើចំណាយពេលវេលានៅលើវាច្រើនពេកដែរ
ពាក្យសម្ដីរបស់អ្នកដទៃឬក៏ពាក្យគេ comment នៅលើ Facebook ឬក៏ប្រព័ន្ធសង្គមរបស់យើងនឹងវាខ្លះវាប៉ះពាល់ដល់ផ្លូវចិត្តយើងខ្លាំងណាស់បើយើងមិនចេះគិតបើយើងមិនប្រឡែងវាចេញណាយើងកើតទុកដោយសារពាក្យសម្ដីគេនឹងខ្លាំងណាស់នៅយើងធំឡើងទៅវាជួបបញ្ហាច្រើនស្មុគស្មាញពិបាកចិត្តច្រើនអញ្ចឹងនឹកឃើញជួនកាលទៅជាស្ដីបន្ទោសម៉ែឪមិនដឹងបង្កើតខ្ញុំមកធ្វើអីវើខ្ញុំជួបបញ្ហាកើតទុកច្រើនអញ្ចឹងអ្នកខ្លះទៅចង់កាលពីទូចចង់ធំដល់ពេលធំពិបាកស្មុគស្មាញច្រើនវិញចង់ទៅទូចវិញណាហើយហ្នឹងជាមូលហេតុនៃសេចក្តីទុក្ខគឺថាវាមិនបានអីដូចចិត្តដល់មិនបានអីដូចចិត្តទៅវាទុកទោមនោះអញ្ចឹងទៅអត់ព្រមទទួលស្គាល់ការពិតបើនិយាយពីថាហេតុអីបានម៉ែបង្កើតខ្ញុំមកអានឹងវាជារឿងដំណើរនៃកម្មផលត្រូវមកជួបគ្នានិស័យសំមកជាមួយគ្នាត្រូវជួបគ្នាយើងទៅខាត់ទៅហាមមិនបើកម្មវាមានវាត្រូវតែបន្តជាតិកំណើតចឹងដរាបណាមិនទាន់អស់កិលេសក្នុងខ្លួនហ្នឹងវាដំណើរវាវត្តសង្សារហ្នឹងត្រូវលិចដដែលទៅហើយមិនម្ដងជួបម៉ែនេះម្ដងជួបម៉ែនោះម្ដងកើតនៅស្រុកនេះម្ដងកើតនៅស្រុកនោះម្ដងជួបគ្រួសារប្តីប្រពន្ធនេះម្ដងជួបគ្រួសារប្តីប្រពន្ធនោះអញ្ចឹងវាតូលក្នុងសង្សារវត្តហ្នឹងมันមានទីបំផុតទេអញ្ចឹងយើងមិនអាចបន្ទោសអ្នកណាបានទេយើងស្ថិតនៅក្នុងរង្វង់នៃការកើតចាស់ឈឺស្លាប់វិលវល់ហ្នឹងវាអញ្ចឹងឯងតលែរវិធីបំពេញបុណ្យបង្កើនបញ្ញាឲ្យរួចផុតពីសង្សារវដ្តហ្នឹងអាហ្នឹងទើបរួចផុតពីជាតិកំណើតលែងមានទុក្ខទៀតដែរហើយវាតលព្រមទទួលស្គាល់ការពិតហើយអរគុណពុកម៉ែទៅបានមានឧបនិស្ស័យមកកើតជាមួយគាត់ខំចាំបីបែកថែរក្សាត្បិតថាគ្រប់គ្រាន់មិនគ្រប់គ្រាន់យ៉ាងម៉េចក៏យើងនៅតែឲ្យតម្លៃគោរពគុណនៃការលះបង់របស់គាត់ចំពោះយើងដែរហើយជីវិតវាមានបញ្ហាវាជារឿងធម្មតានៃជីវិតអត់មានអ្នកណាជៀសផុតឬក៏រត់គេចទៅណាចង់ទៅនៅអាមេរិកឲ្យផុតរឿងនៅអាមេរិកនៅអូស្ត្រាលីបញ្ហាស្មុគស្មាញនៅនឹងអ្នកក្រមានទុកដោយអ្នកក្របានមានលុយមានកាក់ហើយទៅឆ្លោះគ្នាអីមានទុកដោយមានអញ្ចឹងទៅអ្នកទូចមានទុកដោយទូចអ្នកធំមានទុកដោយធំរឿងគ្រប់គ្នាត្រូវប្រឈមមុខដោះស្រាយបើមិនដើរនៅក្នុងផ្លូវត្រូវសមាបដិទទាមិនមានសមាធិយល់ត្រូវប្រព្រឹត្តផ្ដេសផ្ដាស់ទៅទាំងអស់គ្នាសិតតែមានទុកអញ្ចឹងបានជាយើងត្រូវមានបញ្ញារៀនដើរក្នុងផ្លូវត្រូវមានសមាធិយល់ថាអ្វីល្អគួរធ្វើអ្វីអាក្រក់គួរលះបង់ស្ដាប់ធម៌អប់រំចិត្តគ្រប់គ្រងកំហឹងមួម៉ៅចំណែកនិន្ទាឈ្នានេះមានបញ្ញាកំណត់ដឹងថាសត្វលោកខុសគ្នាអញ្ចឹងគេជួបរឿងគេយើងជួបរឿងយើងហើយយើងជួបរឿងណាយើងដោះរឿងនឹងទៅដោះហើយទៅមុខទៀតទៅមិនសំពីងសំពងមិនស្ដីបន្ទោសមកពីម៉ែមកពីអ្នកនេះអ្នកនោះធ្វើឲ្យខ្ញុំអញ្ចឹងអត់ទេហើយជីវិតនឹងសំពីមកវាផ្សេងគ្នាជួបរឿងផ្សេងគ្នាអញ្ចឹងយើងវាអត់ទៅធ្ងន់វាអត់ទៅកើតទុកហើយយើងដើរនៅក្នុងផ្លូវត្រូវផ្លូវជាកុសលវាអត់សូវជួបបញ្ហាខ្លាំងទេហើយបើយើងខំធ្វើល្អហើយតែទៅជួបរឿងអកុសលអញ្ចឹងចុះអាហ្នឹងយើងខាត់មិនបានទេពីព្រោះអំណាចនៃកម្មហ្នឹងគ្មានអ្នកណាទៅខាត់បានទេណតិកម្មងសមੰពលំសំបីតែព្រះអង្គខ្លួនព្រះអង្គហ្នឹងពេលខ្លះត្រូវបាយឆាន់បានឆាន់បាយសេះពេលខ្លះគេជេរពេលខ្លះធ្លាក់ព្រះលោហិតឈាមហូរមកហ្នឹងព្រះផងព្រះអង្គគិតមិនបាន
chẳng cầm lang cắm thở tờ bị chô mốc thở tờ đa xẻ thở tờ từ mốc miên cầm nọt miên phải nhá cầm nọt đằng chẳng chẳng dương át thấy bật thay dương trong ở rùi pot bị tục nâng rùi pot bị chiết cầm na nâng xóm bon ba mấy phải nhá đạp thò chùm rợn bà sả khơi nơi song xa rồi vọt chỉ tục hay bấm pin bon có xóa bàn chịu bạn này say để cào rùi pot trả tục nữa chuyện nào mùi chẳng tới đời này này cả bạn đạp nơi bật thò bảo kẹt sầm mà sản xuất ở nước bạn rùi pot bị tục men bởi con là tăng thùng nhom hay đấy và cả nhom mau nâng không thua hai vị phụ vẹn toàn là ha mình trong cát nâng có chỉ hai nó bị cả tục đài nhưng tờ là hiện sầm rọp luôn hiện ông bình bọn bà mấy rưỡi liền xong với nhà tự dưng sơ cả tụcរៀនសម្រេចចិត្តមុននឹងសម្រេចចិត្តគិតឲ្យបានច្បាស់លាស់សិនសួរយោបល់គេឯងឲ្យបានគ្រប់ជ្រុងជ្រោយហើយចុងក្រោយអ្នកត្រូវសម្រេចចិត្តដោយខ្លួនឯងហើយបើសម្រេចយ៉ាងណាហើយធ្វើតាមនឹងទៅកុំសាវ៉ាដូរចុះដូរឡើងពេកអីព្រោះវាធ្វើឲ្យរំខានចិត្តខ្លាំងមិនសូវបានសុខទេហើយបើឧបមាថាការសម្រេចចិត្តនោះខុសនាំឲ្យខូចខាតបាត់បង់សូមគុំទម្លាប់បន្ទោសគេបន្ទោសឯងឬមួម៉ៅក្តៅក្រហាយស្ដីបន្ទោសខ្លួនឯងយូរពេកអីចាត់ទុកថាវាជាផលនៃបាបចាស់ទៅចុះកុំស្ដាយពេកអីព្រោះស្ដាយទៅបានត្រឹមតែខូចចិត្តយកវាជាមេរៀនគិតសារជាថ្មីឡើងវិញធ្វើឲ្យបានប្រសើរជាងមុនសេរីសួស្តីមួម៉ៅច្រើនសេរីរត់ចេញរីករាយវិញសេរីរត់ចូលជាទូទៅយើងឲ្យតម្លៃសេរីសួស្តីទៅលើរឿងល្អរឿងសប្បាយមានលៀបមានជ័យជាដើមតែគួរចងចាំថាផលល្អទាំងនោះកើតឡើងអាស្រ័យហេតុល្អហេតុដែលជាកុសលដែលអ្នកខិតខំប្រព្រឹត្តធ្វើពីមុនមកហេតុនៃសេរីសួស្តីនោះមានដូចជាការសេពគប់ត្រូវការតស៊ូព្យាយាមក្នុងកិច្ចការងារដែលអ្នកធ្វើការរៀនសូត្របង្កើនចំណេះដឹងការចេះគួរសមរស់រាយរាក់ទាក់
ការចេះចែករំលែកដល់អ្នកលំបាកការចិញ្ចឹមមេត្តាបិតាសេចក្តីអត់ធន់ទឹកចិត្តមេត្តាទឹកចិត្តត្រជាក់ចិត្តធ្ងន់ចិត្តរស់រាយចិត្តឃ្លាវខ្លាជាដើមទាំងនោះគឺជាហេតុដើមនៃសិរីសួស្តីព្រោះសិរីសួស្តីនោះជាឈ្មោះនៃចិត្តល្អចិត្តជាកុសលចិត្តរីករាយជ្រះថ្លានោះឯងអ្នកបានសាងនៅហេតុនៃសិរីសួស្តីនោះសិរីនឹងរត់មករកអ្នកវិញមិនពិបាករត់តាមវាប៉ុន្មានទេឬក៏មិនពិបាកដើរសួរគ្រូហៅពេកដែររៀនរីករាយទទួលថ្ងៃថ្មីដោយចិត្តស្រស់ស្រាយក្នុងសេចក្តីល្អបើអ្នកគ្មានអ្វីច្រើនយ៉ាងហោចណាស់អ្នកនៅមានជីវិតរស់បន្តមួយថ្ងៃទៀតអ្នកនៅមានដៃមានជើងមានសតិស្មារតីសម្រាប់បំពេញការងារបន្តរៀនរីករាយចំពោះអ្វីដែលអ្នកមានអ្វីដែលអ្នករកបានដោយសុចរិតហើយប្រឹងប្រែងបន្តទៀតតែបើដំណើរជីវិតនេះត្រូវជួបរឿងមិនល្អខ្លះរឿងអពមង្គលខ្លះក៏កុំមួម៉ៅពេកអីព្រោះបើមួម៉ៅទៅរឿងនៅតែជារឿងហើយចិត្តកាន់តែស្មុគស្មាញថែមជីវិតតែងជួបបញ្ហាខ្លះអីចឹងឯងទ្រាំទៅបើជួបហើយប្រឹងដោះទៅហើយបើដោះហើយត្រូវដើរហួសទៅមុខទៀតកុំស្ពាយរឿងសំពីងសំពងពេកសិរីសួស្តីមិននៅជាមួយយើងទេទុកពេលវេលាដែលនៅមានសេសសល់សម្រាប់គិតរឿងថ្មីធ្វើការងារថ្មីសាងបុណ្យថ្មីដើម្បីបានសិរីសួស្តីថ្មីហួសហើយអតីតកាលល្អក្តីមិនល្អក្តីបានកន្លងហួសទៅហើយទោះបីអ្នកស្ដាយប៉ុណ្ណាក៏ទាញមកវិញមិនបានដែរអនុញ្ញាតឲ្យវាប្រែប្រួលតាមដំណើរនៃធម្មជាតិរបស់វារឿងល្អជាផលនៃកម្មល្អដែលអ្នកបានសាងរឿងមិនល្អជាផលនៃអកុសលកម្មដែលអ្នកបានប្រព្រឹត្តពីមុនមកជីវិតរបស់មនុស្សម្នាក់ប្រព្រឹត្តទៅតាមកម្លាំងកម្មដែលខ្លួនបានធ្វើពីអតីតផងកម្មក្នុងពេលបច្ចុប្បន្នផងអ្នកមិនអាចរត់គេចពីផលនៃកម្មបានឡើយរឿងខ្លះកើតឡើងហួសពីការស្មានរបស់អ្នកហើយអ្នកគ្មានសមត្ថភាពទៅបង្គាប់បញ្ជារឿងខាងក្រៅបានទាំងស្រុងទេកម្លាំងអ្វីស្មើដោយកម្លាំងកម្មមិនមានឡើយណដ្ឋិកម្មੰសមੰពលំបើមានហេតុគ្រប់គ្រាន់រឿងនឹងកើតឡើងអ្វីមិនមែនជារឿងចៃដន្យទេបើអ្នកបានជួបរឿងមិនល្អហើយអ្នកកើតចិត្តមួម៉ៅក្តៅក្រហាយ
អ្នកបានបង្កើនទុកនោះឲ្យមានទម្ងន់ទ្វេដងរឿងក៏អាក្រក់ចិត្តក៏មួម៉ៅទុកទាំងកាយទុកទាំងចិត្តណាស់ហើយចុះរឿងបានកន្លងផុតទៅហើយចាត់ទុកជាមេរៀនជាបទពិសោធន៍សម្រាប់ការសម្រេចចិត្តលើកក្រោយចាប់ផ្ដើមសារជាថ្មីគិតរឿងថ្មីនិយាយរឿងថ្មីធ្វើកិច្ចការងារថ្មីលទ្ធផលក៏បានថ្មីដែរអតីតកាលមិនមែនជាផ្ទះសម្រាប់អ្នកនៅទេវាគ្រាន់តែជាស្រមោលទេតើតែបើរឿងអតីតកាលនោះជារឿងល្អជារឿងបុណ្យកុសលអ្នកអាចចងចាំនិងរំលឹករំលើកដល់អំពើល្អនោះរឿយៗដើម្បីឲ្យចិត្តបានរីករាយម្ដងទៀតបានបុណ្យម្ដងទៀតអតីតកាលពីរប្រភេទអតីតកាលខ្លះល្អអតីតកាលខ្លះមិនល្អទេជារឿងធម្មតាសម្រាប់ជីវិតមនុស្សម្នាក់ហើយអតីតកាលទាំងពីរនោះបានរលត់បាត់ទៅហើយអ្នកមិនអាចបកក្រោយទៅកែប្រែវាបានទេតែបើអ្នកគិតត្រូវអ្នកអាចកែច្នៃវាបានជាប្រយោជន៍សម្រាប់សាងអនាគតល្អទៅខាងមុខបើអតីតកាលនោះជារឿងល្អជារឿងបុណ្យកុសលអ្នកអាចរំលឹករំលើកវាឡើងវិញដើម្បីឲ្យចិត្តបានជ្រះថ្លាម្ដងទៀតបានសប្បាយចិត្តម្ដងទៀតអ្នកក៏ឈ្មោះថាបានធ្វើបុណ្យម្ដងទៀតដែរដែលនៅក្នុងធម៌លោកហៅថាអបរចេតនាឧស្សាហ៍រំលឹកដល់ទានដែលអ្នកបានឲ្យដល់អំពើល្អដែលអ្នកបានសាងរំលឹកឲ្យបានរឿយចិត្តអ្នកបានចម្រើនដោយបុណ្យចម្រើនដោយភាពត្រជាក់ត្រជុំឧបមាដូចជាការចាក់ទឹកដាក់ជីដល់ដំណាំដែលអ្នកបានដាំដំណាំនោះនឹងផ្ដល់ផលកាន់តែច្រើនឡើងតែបើអតីតកាលនោះជារឿងមិនល្អជារឿងអកុសលចាត់ទុកថាវាជាផលបាបចាស់ទៅចោះយកវាជាមេរៀនជាមូលដ្ឋាននៃការប្រុងប្រយ័ត្នលើកក្រោយហើយអនុញ្ញាតឲ្យវាកន្លងហួសទៅកុំស្ដាយអីព្រោះបើស្ដាយទៅក៏មិនអាចកែប្រែអ្វីបានដដែលហើយបើអ្នករំលឹករំលើកវាញឹកញាប់ពេកវាមានតែនាំឲ្យចិត្តអ្នកក្តៅក្រហាយប៉ុណ្ណោះ
មនុស្សដែលនៅក្បែរខ្លួនយើងជាប្រចាំដូចជា